ធ្វើអីបាទកំពុងរៀបចំស្រ័យពូជរឿងព្រោះពីរអ្នកបរិសង្ហាបងប្អូនអាចគាត់ធ្វើស្រែដឹងហើយបាទយើងទៅប៉ិតឲ្យយើងព្រោះហើយបាទណាវាដោះអត់ដោះឥឡូវយើងមកថែមបាទនេះពូជចាប់តាមមានប្លោកខ្លះៗហើយនេះយើងដាក់ប៉ុណ្ណេះបាទណាយើងព្រោះទៅដោះមកនេះបាទមុនហ្នឹងគឺអត់បានមានប្លោកអញ្ចឹងឥឡូវយើងមកដាក់ថែមថែមក៏ទៅពូជឆ្នៃតាមបែប easy នេះគឺតាមហ្នឹងដកទៅលោកអើយពងថាហ្នឹងអត់មានមោសាទទេដកពីរដងឲ្យអត់សម្លឹងទៅបាច់ទៅហ្នឹងញាក់មកឃើញហ្នឹងថាគួយយ៉ាហ្នឹងយកត្រូវមកជះលេងអានេះអត់មានប្លោកប្រមាណឯងហូបស្ងាត់ដាក់ស្បាត់ដីយកមកយុបជួយបាក់កបាទហ្នឹងគឺធ្វើចឹងជិះទៅស្ពីស្ពីជំនាញដាក់ចឹងហើយរឹងទៅបាទបាទបន្តទៀតហើយបាទបន្តបេសកកម្មរបស់យើងទៀត